ងនៅបាត់បលលុកម៉ែអើនៅរឿងហៅថាសវណ្ណដងខ្ចីកលលនីបានហេតុក្នុងស្ថានប្រាច់លោកចាថាមានតែថៃអើយហើយតែថៃនឹងតាំងពីដើមមកគាត់នៅក្នុងនគរភេរនស័យហើយសម្បានឲ្យស្ដាប់ឲ្យជាតែថៃនឹងមានកូនដល់កំពុងអ្នកតែប៉ុន្តែកូនគាត់សិតតែស្រីស្រីកូនបងបងទាំង6គេមនុស្សទៅណែគេបកឡើងយាយព្រមយកប្តីអើហើយនៅតែនាងឲ្យកូនស្រីអាយុអើយ18នឹងព្រមយកប្តីគេទេបើឲ្យនាងពេញចូលឆ្នាំថ្មី18ពេញក៏មកមើលឯកលីងឯងដូចជាត្រង់ក៏នោះតែជាងម៉ែស្លៃឡាលុចំយល់អោប្រៃកណ្ដកលែកឯឆែពីថ្ងៃអើបាយបិលេងស្រួយស្រោបមួយបបបែងចានក្លិនធុំក្អូបដោយក្លិនឡានអាភីមុតបបពីម៉ោងដៃឡាលុយចំណោផុតលេខចេកណាហែកលេខមើលឲ្យរាល់ថ្ងៃអើយបាត់ថ្ងៃនឹងឪពុកគុកនៅខាងក្នុងនៅកោម៉ាំងសងលោកពូកំឡីសាច់កោសឡំសាច់ពូកោដូចជ្រូកកងអោអស័យមើលទៅសាច់ឡើងទៅលូលូដោយកូនកៅស៊ូទិញសាថ្ងៃអើយល្អណាស់ហើយតែពេលឆ្នាំហ្នឹងឯងចូលទៅក្នុងមានសរឹងពូមួយអើមិនតាខ្លីបោះពីលើឡើងបីជាន់ហើយដូចក្នុងនោះដាក់ទៅទឹកត្រីអើយមរៀងដៃទៅសងខាងទួចដូចក្លាក្រូចភ្នែកទូទូដូចភ្នែកចម្រៃអើយអាយកំឡោះកំឡាំងមកពីក្រោយឲ្យតែឃើញកលះអាចព្រះខ້ອຍមកបកាយចិត្តកុំធ្វើថ្ងៃអើយអើនាងទៅស្រីមកឆ្នាំនឹងចូលឆ្នាំថ្មីអើយរៀងទៀតព្រៃទៅលើកលើកអើយមិនខាតតែស្គមស្គមសំទាំងលើសំទាំងក្រមជាងតែក៏សំយើងនឹងគួយដៃទៅស័យទៅសងសំឡងតែជាអកចប់ក៏សសំនឹងចប់គ្នាគ្នាត្រណាក៏ល្អទាំងអស់តាំងពីថ្ងៃចូលគ្នាឲ្យចំមុខល្អអត់ទោះទេមកទួស្រីពពូមកព្រឹងខ្ញុំក៏ហោមទុំច្បាំងពីមុខក្បំផឹងចុងទៅបាយអើអញអពុកចេះតែនឹកឃើញថាកូនពៅបើអត់ពីឪទៅកូនពៅនឹងជាងមួយដៃ
បងបងជាលោកមិនណានទេពីព្រោះមិនបងបងចិត្តឯខុសទេបើបងឡើងនិយាយប្រងយកប្តីអពុកខាងបងបងទាំង6នាក់ថ្ងៃមុនគាត់ទៅលោកមើលថ្ងៃទៀងតិចលេងវត្តនៅសៅការិនបឋមកូនម៉ៃយ៉ានទាំង2-3អពុកទុកចិត្តតែលៀងទៅកូនហើយតំណាងអូវទៅកូនហើយចំនួន8ថៃអើយយកទេវិញប្តីថ្ងៃនឹងតែភ័យសង្ស័យណាស់ទៅហៅនាងគោមកបញ្ជាក់ឲ្យច្បាស់ទៅពេញក៏មិនបានមិនមិនយកប្តីគេចូលមកឲ្យចែកចូវនំចំណីពេញស្ះហៅឲ្យនៅតែកូននៅទំនេរឲ្យមិនក្រុមយកគេចេះតែរៀបដៃតែកាលណាបើទៅហៅមិនក៏ចូលឲ្យឆាប់បញ្ញាប់តែឯងមានតាអាប់ទៅហុកព្រាងឡើងហុងណាបាក់លឿនធ្លោតលហើយដៃតងគោតបោឆ្លាតចាក់ចង្ការតម្លាក់ស្័យនឹងឥតត្រីបើទៅក្បែរផ្ទះនឹងទៅស្រីចោះភូមិដែរចូលដៃឡើងទីដៃដល់ទៅផ្ទះទៅដល់បាត់ជើងគ្រឹកលើដៃវត់ទៅទៅអើអញ្ជើញនឹងមានការអីទៅលឺទៅប៉ុណ្្នឹងផ្លិតចូលទៅក្នុងផ្លាស់ទៅរងទៀងយោហុងថ្មីស្បែកជើងដិនអាវយាមរឹតបាច់ផោទៅផ្លិតលើម៉ែកំឡៃទៅពុតកម្មញ័យអើកម្មញ្ញងអាត្រូវលីលឹងអាក្នុងវ៉ែនតាដៃខាងឆ្វេងមាននាឡការអែដៃខាងស្ដាំមានតែដៃតែសំណរងមាន4ឆ្នាំប្រកបឲ្យជាប់ពាក្យនឹងអាវខ្លីកាន់តែជោគយកអីអីឃើញតែខ្ចីក្បែរជាងអាវអាម៉ៅក៏លេខឃើញបាច់នាងបែបប៉ាលីងគ្នាបាក់បងជីងជួងចាំងផាលតែនាងចេញមកបោកកៅសាច់ក៏ផ្លៅជាងម៉ែចំឡី